ជំរាបសួរសូមស្វាគមន៍មកកាន់សាលាវិលាយខ្មែរថ្ងៃនេះយើងនឹងរៀនជាមួយគ្នាអំពីលេខចាទី 1 ទី 2 ទី 3 ទី 4 ទី 5 ទី 6 ទី 7 ទី 8 ទី 9 ទី 10 អរគុណជួបគ្នានៅសប្តាហ៍ក្រោយលាហើយ